ដើមឆ្នាំ2026នៅថ្ងៃទី4ខែមករាផលិតកម្ម LD Entertainment Co Ltd ដែលមានសមត្ថភាពផលិតខ្សែភាពយន្តខ្នាតធំកម្រិតអន្តរជាតិបានលើកយកខ្សែភាពយន្តឯកសារប្រវត្តិសាស្ត្រដែលខ្មែរត្រូវបានទាហានថៃបញ្ជូនឲ្យមកស្លាប់រាប់ម៉ឺននាក់នៅលើជួរភ្នំដងរែកបានបើកថតជាផ្លូវការដោយដាក់ចំណងជើងថាសោកនាដកម្មភ្នំខ្មោចស្របពេលបច្ចុប្បន្នប្រទេសកំពុងស្ថិតនៅក្នុងវិវាទនៃសង្គ្រាមរវាងកម្ពុជានិងថៃខ្សែភាពយន្តប្រវត្តិសាស្ត្រដែលដំណើរអំពីដំណើររបស់ជនភៀសខ្លួនកម្ពុជារត់គេចពីសោកនាដកម្មនៅក្នុងរបបខ្មែរក្រហមឆ្នាំ1979ចូលទៅជ្រកកោននៅប្រទេសថៃក្រោយមកត្រូវបានក្រុមទាហានបារាថៃដឹកយកមកចាក់ចោលនិងសម្លាប់គ្រប់រូបភាពដោយមិនញញើតគ្មានភាពជាមនុស្សធម៌មកលើប្រជាជនខ្មែររាប់ម៉ឺននាក់ដែលទាំងអស់នេះគឺជាអ្វីដែលខាងផលិតកម្ម LD មិនអាចមើលរំលងបានរឿងរ៉ាវដែលជនភៀសខ្លួនជាច្រើនបានដកជាប់នៅក្នុងការចងចាំមិនអាចភ្លេចបានទាំងនោះបានកត់ត្រានៅក្នុងសៀវភៅភ្នំដងរែកទីពុំអាចភ្លេចដោយក្មេងប្រុសម្នាក់ធ្លាប់មានបទពិសោធន៍ធ្លាក់ចូលទៅក្នុងសុបិនដ៏អាក្រក់នេះផងដែរនោះគឺអ្នកអង្គញាវេជ្ជបណ្ឌិតគួចមេងលីចន្ទឌីសភៅខ្ញុំតសេឈ្មោះដងរែកទីមិនអាចភ្លេចបានជារឿងពិតដែលពួកខ្ញុំឆ្លងកាត់ក្នុង1979ដូចជាគេហៅថា Caliphate ទី2អញ្ចឹងសភៅខ្ញុំនិពន្ធតាំង2018ប៉ុន្តែយើងអត់ដែលមានបញ្ហាជាមួយខាងចិត្តខាងទេដល់ពេលយើងមានបញ្ហាបានយើងចាប់អារម្មណ៍ណាបាទនិយាយរួមទៅខ្ញុំសង្ឃឹមថាក្នុងសភៅនេះគឺទុកជាប្រវត្តិសាស្ត្រមួយសម្រាប់ក្មួយបងប្អូនជំនាន់ក្រោយដើម្បីឲ្យដឹងបាទពីព្រោះក្នុងសង្គ្រាមឯណាក៏ដោយគេតែងតែមានសរសេរប្រវត្តិសាស្ត្រអ្នកអង្គញាវេជ្ជបណ្ឌិតគួចមេងលីចន្ទឌីបាននិពន្ធដោយផ្ទាល់នៅរឿងរ៉ាវគ្រួសាររបស់លោកដោយបានបោះពុម្ពគ្រាដំបូងនៅឆ្នាំ2018ជាខេមរៈភាសានិងគ្រាទី3នៅឆ្នាំ2020ដោយមានទាំងភាសាបរទេសផងខ្លឹមសារនៃរឿងនេះត្រូវបានមនុស្សជាច្រើននៅក្នុងស្រុកអានក្នុងនោះក៏មានវត្តមានរបស់លោកតាន់កឹមសួរដែលបច្ចុប្បន្នគេស្គាល់លោកថាជាសកម្មជនបរិស្ថានលោកបានលើកឡើងអំពីសភៅមួយក្បាលនេះរហូតជ្រាបទៅដល់ម្ចាស់ផលិតកម្ម LD Entertainment គណៈខាងផលិតកម្មក៏កំពុងស្វែងរកបំណងស្របពេលឱកាសមកដល់ដូច្នេះការស្នើសុំសិទ្ធិកែសម្រួលខ្លឹមសារឲ្យសមស្របទៅតាមដំណើររឿងសោកនាដកម្មភ្នំខ្មោចរវាងលោកលៀកលីដានិងម្ចាស់សភៅបានធ្វើឡើងកាលពីថ្ងៃទី29ខែសីហាឆ្នាំ2025កន្លងទៅខ្ញុំក៏ចាប់អារម្មណ៍ចូលទៅមើលឯកសារនោះវ៉ាវមិនបានមានរឿងអញ្ចឹងកើតឡើងចំពោះទឹកដីកម្ពុជាយើងបាទមិនបានមានរឿងអញ្ចឹងកើតឡើងចំពោះប្រជាជនកម្ពុជាយើងមិនបានខ្ញុំអត់ដឹងខ្ញុំអាយុ40ឆ្នាំជាងហើយហេតុអីបានរឿងប្រវត្តិសាស្ត្ររឿងឈឺចាប់តែកើតមានចំពោះប្រជាជនយើងអត់សូវមានអ្នកណាដឹងអញ្ចឹងខ្ញុំក៏គិតឃើញថាមានតែផលិតកម្ម LD ទេបាទតែជាផលិតកម្មមួយផលិតនៅខ្សែភាពយន្តអាចខ្នាតធំហើយស្តង់ដារអន្តរជាតិបានឯកឧត្តមទិដ្ឋាវរិទ្ធរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានលើកឡើងថាក្នុងនាមលោកជាមន្ត្រីបម្រើនៅក្នុងស្ថាប័នជាតិនិងជាអ្នកនយោបាយលោកត្រូវគិតវែងឆ្ងាយបន្តិចទាក់ទងទៅនឹងការផលិតរឿងនេះជៀសវាងការប៉ះទង្គិចគ្នារវាងប្រទេសនិងប្រទេសប៉ុន្តែបើទោះជាយ៉ាងនេះក្តីលោកនៅតែលើកទឹកចិត្តគាំទ្រនិងជួយសម្របសម្រួលត្បិតនេះគឺជាសាច់រឿងប្រវត្តិសាស្ត្រដ៏កម្រដែលលាតត្រដាងនៅភាពជូរចត់និងទុក្ខវេទនារបស់ប្រជាជនខ្មែរដែលពាក់ព័ន្ធនឹងថៃដែលកូនខ្មែរគ្រប់រូបគួរតែបានដឹងចងចាំនៅក្នុងចិត្តនិងត្រូវប្រុងប្រយ័ត្នខ្ពស់ព្រោះកន្លងមកមានមនុស្សមិនច្រើនទេដែលដឹងលម្អិតអំពីរឿងនេះសូម្បីតែរូបលោកផ្ទាល់កាលណាយើងនិយាយពីប្រវត្តិសាស្ត្រយើងតែប៉ះទង្គិចទៅលើដៃគូប្រទេសណាមួយដែលយើងចង់និយាយវាប៉ះតែយើងនិយាយទៅគេអាចនឹងនិយាយបកត្រឡប់មកវិញវាធ្វើឲ្យមានទម្ងន់វាធ្វើឲ្យរឿងវាកាន់តែមានបញ្ហាក៏ប៉ុន្តែយើងមិនអាចដែលស្ញៀមបានទេដឹងប៉ុណ្ណាយើងត្រូវតែនិយាយប៉ុណ្ណោះដើម្បីជាជាងដែលគេអត់ដឹងសោះទោះបីជាមានការឆ្លើយតបយ៉ាងណាក៏យើងត្រូវតែធ្វើដែរព្រោះពេលខ្លះដែលយើងស្ងាត់ស្ញៀមពេកវាធ្វើឲ្យប្រវត្តិសាស្ត្រនិងឯកសារអីទាំងអស់អត់មានអ្នកណាដឹងសូម្បីខ្ញុំអាយុច្រើនណាស់តែខ្ញុំអត់ដឹងសោះថាមានសង្ឃនៃកាន់តែកើតនៅភ្នំខ្មោចនេះខ្ញុំអត់ដឹងសោះហេតុតែបានជារឿងយ៉ាងចឹងមិនមានការផ្សព្វផ្សាយទៅរំលាយដោយសារការផ្សព្វផ្សាយមិនបានទៅរំលាយដោយសារបណ្ដាឲ្យកូនខ្មែរយើងបានដឹងរឿងច្រើនហ្នឹងដែលយើងកន្លងទៅយើងបានទុកចិត្តដាក់ចិត្តស្រឡាញ់រាប់អានគេអស់ពីបេះដូងងាកមកចាំងវាងផលិតកម្ម LD និងអ្នកដឹកនាំរឿងសោកនាដកម្មភ្នំខ្មោចលោកលៀកលីដាបានបង្ហាញអំពីឆន្ទៈដ៏មោះមុតក្នុងការផលិតខ្សែភាពយន្តនេះឲ្យកាន់តែបានលោកនឹងយកសក្តានុពលនៃផលិតកម្មរបស់លោកមកផលិត
មិនថាចំណាយថវិកាអស់ខ្ទង់ច្រើនប៉ុណ្ណារកតួអង្គច្រើនប៉ុណ្ណាពិបាករកសម្ភារៈនិងគ្រឿងសម្រាប់ថតប៉ុណ្ណានោះទេលោកនៅតែបន្តធ្វើវាឲ្យបានជោគជ័យដើម្បីឲ្យភាពយន្តឯកសារប្រវត្តិសាស្ត្រនេះបានចាក់បញ្ចាំងឲ្យកូនខ្មែរទូទាំងប្រទេសនិងនៅលើពិភពលោកបានទស្សនា ហើយខ្ញុំឃើញប្រជាជនខ្មែរយើងមួយចំនួនគាត់អត់បានដឹងសាច់រឿងហ្នឹងណាអញ្ចឹងក៏ទីមួយជួយជំរុញទឹកចិត្តខ្ញុំឲ្យផលិតទោះជាខ្ញុំអាចថាខ្វះខាតអាចថាយ៉ាងម៉េចពួកខ្ញុំប្រឹងផលិតសាច់រឿងនេះហើយឲ្យត្រូវនឹង standard ព្រោះយើងមិនត្រឹមតែចង់ឲ្យសាច់រឿងនេះ apply ទៅ audience ផងយើងទៅប្រជាជនខ្មែរយើងក្នុងស្រុកទេយើងនឹង plan ក្រងយកវាទៅចាក់នៅក្រៅប្រទេសដោយចូលរួមជាមួយនឹង film festival ធំៗ អ្នកអង្គការវេជ្ជបណ្ឌិតគួចមេងលីច័ន្ទឌីលើកឡើងថាការដែលនិពន្ធសៀវភៅនេះឡើងព្រោះនេះគឺជាសោកនាដកម្មដ៏សែនឈឺចាប់របស់គ្រួសារអ្នកអង្គការនិងជនរួមជាតិដទៃទៀតដែលបានឆ្លងកាត់នៅក្នុងសម័យកាលនោះអ្នកអង្គការបានយល់យ៉ាងច្បាស់អំពីប្រវត្តិសាស្ត្រថាពិតជាមានសារៈសំខាន់ខ្លាំងចំពោះអ្នកចំនួនក្រោយដែលកាត់មិនទាន់ឬពុំបានដឹងថាអ្វីទៅជាភ្នំខ្មោចអ្វីទៅជាសោកនាដកម្មភ្នំខ្មោចដែលកើតឡើងនៅឆ្នាំ1979ក្រោយសៀវភៅភ្នំដងរែកទីពុំអាចផ្លិចបានផ្សព្វផ្សាយអ្នកអង្គការវេជ្ជបណ្ឌិតធ្លាប់ស្រមៃថាប្រសិនបើរឿងនេះត្រូវបានផលិតចេញជាខ្សែភាពយន្តខ្នាតធំនោះជារឿងល្អរហូតមកដល់ពេលនេះក្តីស្រមៃរបស់អ្នកអង្គការខ្លាចទៅជាការពិតត្បិតមានម្ចាស់ផលិតកម្មមើលឃើញក្រៅតែពីការសាទរអ្នកអង្គការបានជំរុញយ៉ាងពេញទំហឹងផងដែរក្នុងការផលិតនេះតាមរយៈការឧបត្ថម្ភថវិកាចំនួន$5,000សហរដ្ឋអាមេរិកនិងការផ្ដល់សិទ្ធិកែសម្រួលខ្លឹមសារ